នៅទីបំផុតតុលាការជេញដេការបង្គប់ឲ្យឃុំឃ្លួនលោកកឹមពន្លកអតិតាអតិការស្រុកគំរៀងខេត្តបាត់ដំបងនៅទីបំផុតរសៀលថ្ងៃទី16កុម្ភៈឆ្នាំ2021នេះតុលាការខេត្តបាត់ដំបងបានជេញដេការបង្គប់ឲ្យឃុំឃ្លួនជាបណ្ដោះអាសន្នលើលោកកឹមពន្លកដែលជាអតិតាអតិការស្រុកគំរៀងខេត្តបាត់ដំបងពីបាត់នោមយកជេញដោយមិនស្របច្បាប់សម្រាប់នាំឆ្លងដែនដាក់ពន្ធនគារជាបណ្ដោះអាសន្ន នៅក្នុង நடவடிக்க ារបស់ເຈົ້າក្រមសើបសួរឃីឆៃបានសម្ raiz ទីមួយបញ្ជាឲ្យភ្នាក់ងារមានសមត្ថកិច្ចនៅក្នុងកម្លាំងសាធារណៈធ្វើការនាំខ្លួនជនត្រូវចោទឈ្មោះគឹមពន្លកភេទប្រុសមានអាយុ46ឆ្នាំជនជាតិខ្មែរទៅប៉ុស្តិ៍នគរបាលខេត្តបាត់ដំបងដោយអនុវត្តឲ្យបានត្រឹមត្រូវតាមនីតិវិធីទី២បង្គាប់ឲ្យប្រធានប៉ុស្តិ៍នគរបាលខេត្តបាត់ដំបងទទួលនិងឃុំជននេះរហូតដល់មានប័ណ្ណបញ្ជាថ្មីសម្ raiz ផ្សេងពីនេះ ទី3បង្កប់ឲ្យភ្នាក់ងារនៃកម្លាំងសាធារណៈទាំងអស់នៅពេលដែលបានបង្ហាញដូចការនេះត្រូវសហការអនុវត្តឲ្យបានល្អនៅក្នុងករណីចាំបាច់សូមជម្រាបថាកាលពីយប់ថ្ងៃទី15កុម្ភៈឆ្នាំ2021រាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យសម្រាប់ដកស័ក្តិនិងបដិញ្ញិបត្រឫសន័យឯកគឹមប្រលោកអធិការស្រុកកំរៀងខេត្តបាត់ដំបងចេញពីក្របខណ្ឌមន្ត្រីនគរបាលជាតិ ជាចេញអនុក្រឹត្យសម្រាប់ដកស័កនិងបੰដៃនេះធ្វើឡើងបន្ទាប់ពីមានបញ្ជារបស់សម្ដេចឯកជោនាយករដ្ឋបត្រីនៃប្រទេសកម្ពុជាបន្ទាប់ពីក្រមស្រាវជ្រាវរកឃើញអតិកាស្រុករូបនេះពិតជាបានដោះលេខមេខ្យល់នាំមនុស្សឆ្លងដែនខុសច្បាប់ពីប្រទេសថៃចូលទឹកដីប្រទេសកម្ពុជា